ដល់លោកប្រធានក្រុមមេញសួរបានបញ្ញានៅក្នុងការជួយតេញបាទសัตว์មွန်ពីប្រជាកសិករនៅក្នុងស្រុកនៅក្រៅស្រុកដើម្បីបំពេញនេះសេចក្តីត្រូវការនៅលើទីផ្សារនៅក្នុងប្រទេសរបស់យើងហើយក៏ជាការរួមចំដាយបន្ថែមទៀតនៅក្នុងការលើកតែកចិត្តដល់ប្រជាកសិករដើម្បីកំឲ្យពួកគាត់គឺមានការពិបាកនៅក្នុងការបាទលក់ចេញនៅបាទសัตว์មွန်របស់ពួកគាត់ លើកទិំសុគងប្រធានក្រុមហ៊ុនមេងសួរបានលើកឡើងថាក្រុមហ៊ុនលោកសម្ផុលបានប្របរាជ្យផ្លឹកការដូចកាលនេះដើម្បីធ្វើឲ្យអាជីវកម្មអាចដំណើរទៅតាមក្រឹត្យវិបាយរបស់រដ្ឋាភិបាលរួមចំណែកអភិវឌ្ឍទូរវិស័យសេដ្ឋកិច្ចផ្នែកកសិកម្មនៅកម្ពុជាលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនក្នុងពេលដែលយើងកំពុងតែមានសន្តិភាព លោកបានលើកឡើងទីថាអ្វីដែលយើងមាននៅតាមរាភិបាលបំផុតនោះតែប្រទេសជាតិយើងមានសុកសន្តិភាពពេញលេញបរិបូរមានការអភិវឌ្ឍរីចម្រើនលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្ដេចនាយជូហើយក្រុមហ៊ុនយើងខ្ញុំបកកើតឡើងដើម្បីបករិះវិស័យកសិកម្មជាតិខាងនោះមានពីរបៀបជញ្ចឹមសัตว์បង្កើតទីផ្សារដកកសិកករសម្រាប់លក់ទំនេញផលិតផលសัตว์ទៅតាមគម្រិតស្តង់ដារទីនិគរធិបសុខភាពនិងប្រសិទ្ធភាពចូលរួមចំណែកធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាកសិករមានការផ្លាស់ប្ដូរនិងជាលែង ក្រសួងពង្រឹងប្រាជ្ញាធានឹងបង្កើតនូវឱកាសធ្វើធនធានដាយគូសហការធ្វើអាជីវកម្មក្នុងក្របខ័ណ្ឌទូតប្រទេសដើម្បីនាំផលិតផលសត្វទៅចាយចាយតាមបណ្ដាទីផ្សារនៅដេប៉ូនីញីបង្កើនភាពងាយស្រួលក្នុងការចរាចរទំនិញឲ្យកាន់តែវិលីននិងប្រកបដោយសវត្ថិភាពដល់អាជីវករក្នុងការចាយចាយ លើពីនេះក្រមហ៊ុនក៏បានរួមចំណែកក្នុងការបង្កើនការងារដល់ប្រជាពលរដ្ឋតាមដំរើរការជាក់ស្តែងរបស់ក្រុមហ៊ុនជះវាងការធ្វើចំណាកស្រុកដោយផ្សងព្រេងទៅរកការងារធ្វើនៅក្រៅប្រទេសផ្តល់ដល់ការលើកទឹកចិត្តដល់ប្រជាកសិករយើងក្នុងការជិញ្ចឹមសត្វដែលបានប្រឈមទៅនឹងបញ្ហាគង្វាក់ទីផ្សារសម្រាប់ការលក់ចេញ